ទៅលេងវាហើយពុកប្រកាសជាទៅផឹកស្រានៅខាងលើអាចចំណាយអូនចុះទៅលេងទឹកទៅលេងទៀតហើយអាជីវ៉ាស៊ីបានរៀនឡើងកូនប្រយ័ត្នគ្រូបិទទ្វារចោលណាបាទម៉ែខ្ញុំចង់ទៅរៀនដែរហឹមមុំឫសាររបស់យើងកំពុងតែខ្វះខាតតែកុំបារម្ភអីចាំម៉ែសន្សំលុយបានច្រើនម៉ែនឹងឲ្យចូលរៀនកាត់ដេរណាកូន អាយ៉ាថ្ងៃនេះត្រីស៊ីសន្ទូចទេមើលតើមើលតែក្មួយហត់នឿយណាស់តើក្មួយចង់បានការងារល្អល្អធ្វើទេការងារក្នុងហាងគ្រាន់តែអង្គុយលេងអង្គុយលេងលុយហើយចូលភ្លាមភ្លាមបាយលើគេទឹកក៏លើគេហើយដេកយកក៏លើគេទៀតរស់ឯណាបានក្មួយអុយមែនក៏អីមីងមីងមាននំសម្រាប់មួយក្មួយហត់ឯក្មួយយកចែកគ្នាញ៉ាំចុះ អុយមីសានហើយចិត្តល្អទៀតមីងនោះក៏ថានឹងយកខ្ញុំទៅធ្វើការហើយបានប្រាក់ខែច្រើនណាស់ណាយីអើល្អណាស់នេអឯងទៅតែអាយុ19ឆ្នាំចឹងហើយបើគេយកឯងទៅធ្វើការបានលុយច្រើនដូចគេនិយាយមែននោះមានអីវើយនេអឯងឆាប់ទៅទៅណែក្មួយក្មួយអ្នកណាចង់ទៅធ្វើការជាមួយមីងខ្លះខ្ញុំចង់ ញុំតែចុះឯងវិញទេញុំទៅទេម៉ែនឹងយកខ្ញុំទៅរៀនអញគិតថាពេលឯងបានលុយអានឹងជួយគ្រួសារអញហើយអញក៏អញ្ចឹងដែរហើយនាងពុំពិតធ្វើខ្លួនដើម្បីទូភ្ញៀវល្ងាចនេះបាទលោកស្រីអត់ទេអត់ទេលេងទៅលេង មកអ្នកទាំងអស់គ្នាបានឃើញស្ថានភាពក្នុងគ្រួសារទាំងពីរស្រាប់ហើយមែនទេនៅក្នុងគ្រួសារទី1ឪពុកម្ដាយដែលមិនចេះយកចិត្តទុកដាក់ចំពោះកូននៅក្នុងគ្រួសារទី2ឪពុកម្ដាយចេះគិតគូរគេបានបញ្ជូនកូនគេឲ្យទៅសាលារៀនឬរៀនជំនាញអ្វីមួយពីបីឆ្នាំក្រោយមកនឹងមានការងារមួយយ៉ាងសំរម្យចំណែកឯក្មេងស្រីពីរនាក់ទៀតត្រូវបានប៉ូលីសជួយសង្គ្រោះរួចខ្លួនមកវិញហើយប៉ុន្តែគួរឲ្យអាណិតក្មេងទាំងពីរនាក់នេះណា ពួកគេត្រូវបានគេបង្ខំឲ្យធ្វើជាទាសីបម្រើផ្លូវភេទដាច់ថ្លៃនៅឯផ្ទះបនដោយមានការជួយរបស់យើងពួកគេនឹងរួចចាកផុតពីពិសោធន៍ដ៏អាក្រក់នេះតើបងប្អូនគួរយកតម្រាប់តាមគ្រួសារមួយណាការយកចិត្តទុកដាក់ពីឪពុកម្ដាយគឺជាផ្នែកមួយសំខាន់ណាស់ដើម្បីការពារកូនរបស់អ្នកឲ្យរួចផុតពីការជួញដូរមនុស្សនេះហើយគឺជាតម្លៃនៃគ្រួសារដឹងទេ